បាទសួស្តីពុកម៉ែបងប្អូនទើបនឹងរៀបចំរួចមួយគ្រឿងនេះហើយពុកម៉ែបងប្អូនបាទ CR RAV4 បាទឆ្នាំ02ប៉ុង1 RAV4 L ពុកម៉ែបងប្អូនហើយឡានយើងលេងញ៉ែ Android កាមេរ៉ាក្រោយហើយកម្រាលតាប្លូអីនៅមកស្អាតអមមិញហើយក្នុងលឿងអមមិញណាឡាននេះក្នុងលឿងលេងកម្រាលជើង VP ហើយមកស្អាតចឹងអមមិញចង់បានបាទចំណាយពេលជាមួយខ្ញុំបាទ4 5នាទីទាំងអស់គ្នាស្រោមពុកដូចអមមិញឃើញហ្នឹងបាទនៅស្អាតណាស់បាទចាស់គាត់ប្រើថែឡានម្ចាស់ប្រើថែចឹងក្នុងក្រៅនៅលះនៅស្អាតបាទដៃជើងស្បែកពូកបាទជាមួយនឹងផ្នែកក្រៅក៏ដូចគ្នាដែរចឹងទស្សនាជាមួយនឹងខ្ញុំបាទពីផ្នែកក្រៅមកជុំសិនបាទផ្នែកក្រៅនេះជាមួយនឹងចំហៀងខាងឆ្វេងអង្គភូមិនេះឃើញហើយសាច់ដែកបាទនៅស្មើស្អាតហើយកង់ថ្មីថ្មី4គ្រាប់អង្គភូមិណាបាទកង់ថ្មីបាទជាមួយនឹងការលេងគុជហើយចង្គៀងនៅស្អាតអត់ចូលទឹកចូលដីអីទេចង្គៀងបាទផ្លាកលេខពីអក្សរបាទ AN អង្គភូមិ02 AN បាទចឹងអង្គភូមិឆ្លាញ់វិញចិត្តអឺទស្សនាឲ្យអាចមកមើលដល់ទីតាំងបានកុំភ្លេចជួយ like page follow page ម្នាក់មួយផងអង្គភូមិបាទបាទអញ្ចឹងទស្សនាមកជុំសិនមកបាទចំហៀងខាងស្ដាំនេះក៏ផិនភាកដូចគ្នានឹងខាងឆ្វេងដែរអង្គភូមិគឺឡានអត់ទាន់មានបុកប៉ះបាទហើយទឹកថ្នាំនៅស៊ីនចូលជិត80%បាទទឹកថ្នាំបាទស្តុបសញ្ញោនៅមកស្អាតបងប្អូនណាបាទស្តុបសញ្ញោអត់ទាន់មានបែកមានប្រេះចូលទឹកចូលដីទេបងប្អូនហើយផ្នែកក្រោយនេះមានកតុយត្រីមានគម្របកង់សកួស៊ីនបាទហើយជាមួយនឹងស្តុបខាងឆ្វេងស្ដាំនេះនៅដូចគ្នានៅលះនៅស្អាតដូចគ្នាបងប្អូនហើយការលេងតាំងពីគម្របសាំងដៃទ្វារអ៊ីណុកអីហើយបងប្អូនណាបាទអញ្ចឹងជួបជាមួយនឹងខ្ញុំបាទពីផ្នែកខាងក្នុងមកទៀតខាងក្នុងនេះជាងទ្វារនៅស្អាតអ៊ំមួយនេះឃើញហ្នឹងបាទឡានប្រើថែដៃទ្វារអីនៅស្អាតអត់ទាន់មានសឹករិចរិលទេប្រព័ន្ធភ្លើងឯនៅដំណើរការទាំងអស់អញ្ចឹងពុកម៉ែបងប្អូនដូចបានឃើញហ្នឹងបាទឡានប្រភេទឡានម្ចាស់ប្រើថែគឺអឺតឹងជាងទ្វារតឹងសាច់ដែកទ្វារស្បែកជ័យគឺនៅលះហើយតាគៀកនេះអ៊ំវិញបាទឃើញតាគៀកនៅតែបនៅអីរបស់វាទាំងអស់ពាក់ព័ន្ធនឹងក្លាប់កាត់តស្ងោបដូរពណ៌ធានាឲ្យណាអ៊ំវិញបាទជាងពូកខាងក្រោយកម្រាលជើង VP ខាងក្រោយនៅស្អាតជាងអាមុខពុកអាមុខជាងក្រោយគឺនៅភ្លឹងហើយជាមួយជាងទ្វារខាងស្ដាំដូចគ្នានៅស្អាតណាស់វិញហើយបាទអត់ទាន់មានរហែកឬមួយក៏ដាច់ធ្លុះធ្លាយទេបងប្អូនដូចដែលបងប្អូនអង្គភូមិបានឃើញអញ្ចឹងបាទមើលពីក្រោយទៅមុខបាទគឺនៅលះគ្រឿងក្រៅគឺនៅទាំងអស់អង្គភូមិបាទអត់មានបាក់បែកទេអញ្ចឹងអង្គភូមិស្រឡាញ់មកមើលមកធានាថាមិនឲ្យខកជើងមិនឲ្យខកចិត្តទេបាទពាក់ព័ន្ធម៉ាស៊ីនប្រអប់លេខធានាឲ្យហើយជាមួយនឹងផ្នែកខាងក្រៅនេះក៏ដូចគ្នាដែរបងប្អូនបាទផ្នែកខាងក្រោយនៅអែមណាបាទជាមួយនឹង RAV4 L បាទហើយជាងទ្វារខាងក្រោយឯដូចគ្នាជាងទ្វារគឺអត់មានបាក់បែកឬមួយក៏ធ្លុះធ្លាយជ័យទេទាំងសាច់ដែកទាំងអីហ្នឹងគឺនៅសំណុំទាំងអស់បាទសប្រេះខាងក្រោយសាច់ដែកភ្លីបជ្រុយគឺនៅស៊ីនណាអង្គមីងបាទគឺនៅស៊ីនដូចអង្គមីងមើលអញ្ចឹងឃើញជាក់ស្ដែងអញ្ចឹងអង្គមីងបាទធានាផិនភីឲ្យបាទធានាឡានលះមុខក្រោយស្អាតបាតខ្ចីហើយជាមួយនឹងបាតអឺផ្នែកខាងគូតខាងក្រោយនេះដូចគ្នាដែរបាទសាច់ដែកនៅខ្ចីញ៉ាញ់អង្គមីងណែបាទសាច់ដែកជ័រកាវស៊ីននៅទាំងអស់បាទគឺនៅខ្ចីញ៉ាញ់តែម្ដងបាទអញ្ចឹងរួសរាន់ឡើងណាអង្គមីងចង់បានឡានស្អាតហើយតម្លៃសមរម្យយកទៅប្រើមកមើលដល់ទីតាំងមកបាទអញ្ចឹងខ្ញុំបាទបង្ហាញអង្គមីងផ្នែកប្លុកសិននេះទៀតផ្នែកប្លុកសិនបាទដោយតែអង្គមីងបានឃើញហើយបាទការបង្ហាញចង្គៀងអត់មានចូលទឹកចូលដីការបង្ហាញធ្នឹមគឺនៅស្គុតបាទនៅលេខកូដធ្នឹមនៅតែមគឺនៅសំណុំមកវាទាំងអស់បាទអត់មានពាក់ព័ន្ធបញ្ហាបុករួញដល់គល់បូមឬមួយក៏អឺបុកក្លាប់អីទេអង្គមីងឡានគ្រឿងនេះម៉ាស៊ីនអេមប្រអប់លេខអេមណាអង្គមីងបាទអញ្ចឹងខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេដែលបង្ហាញជូនពុកម៉ែបងប្អូនពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានទាំងសាច់ដបូលទាំងអីហ្នឹងគឺនៅសំណុំបាទគ្រប់នឹងជម្រាបលាពុកម៉ែបងប្រុសបងស្រី។